បើថាបាន3បងប្អូនអើយនេះបាទដងស្ទូចចបងនោះបានធំហ៎តាបានបានប្រហែល1.2គីឡូ1.2គីឡូបងប្អូនអើយនោះស្មាត់បាទគាត់ពងគប់តែទឹករៀងស្រក់បើគេអត់បើកទឹកស៊ីខ្លាំងហ្មងម្ដុំឯងនោះស្ទូចបានមួយ3 4គីឡូត្រីមិនទូចទូចបងប្អូនអើយអានេះស្មាត់ដែរបាទថាឥឡូវគាត់ច្វឹងបាទគប់អត់កើតទេនេះ កើតគប់អត់កើត គប់អត់កើត ដាក់ជ្រុលតិច ដាក់ជ្រុលលាបងប្អូនអើយអាមិនទូចទូចត្រីនៅម្ដុំឯងសំខាន់ឲ្យយើងលេងថាបានរហូតបងប្អូនមកគប់មួយថ្ងៃអត់ក្រោមពី1គីឡូ2គីឡូទេបានជឿតែខ្ញុំមិនចេះខុសទេនេះសួរតែស្មាត់នេះស្មាត់អ្នកលេង ដងទូច អត់ទៅយកដងទូចបងមេគប់ឯងបានក្លែមងាក